គិតទៅដេកមកយប់ដេកអត់លក់បាទតាមដានព័ត៌មានតាក់ទងនឹងព្រឹត្តិការណ៍ផ្សេងៗជាពិសេសព្រឹត្តិការណ៍នៅក្នុងប្រទេសយើងផងហើយជាពិសេសព្រឹត្តិការណ៍សង្គមនៅក្នុងប្រទេសថៃផងតាមពិតទៅខ្ញុំអត់ដែលលើកយកមកនិយាយរឿងអស់ហ្នឹងទេរឿងតាក់ទងទៅនឹងប្រទេសជាតិរឿងតាក់ទងអីប៉ុន្តែគាត់ថាយើងមកដល់ពេលនេះយើងមើលឃើញថាប្រទេសអឺសៀមឬក៏ប្រទេសថៃមួយនេះកាន់តែរកគួនកាន់តែមានចេតនាមើលងាយអ្នកងាយខ្មែរកាន់តែធ្ងន់ទៅចង់និយាយថាអឺប្រទេសថៃឬក៏រដ្ឋាភិបាលរបស់គេហាក់ដូចជាមានចេតនាមិនល្អជាមួយនឹងប្រទេសក្បែរខាងខ្ញុំនិយាយនេះខ្ញុំមិនមែនចោទប្រជាជនថៃឬក៏អ្នកល្អនៅថៃទេបាទវាមានល្អមានអាក្រក់ប៉ុន្តែខ្ញុំនិយាយពីព្រឹត្តិការណ៍ទូទៅដែលយើងសង្កេតមើលឃើញថាប្រទេសថៃគឺតែងមានចេតនាមួយដែលចាក់រុកឬក៏ហៅថាបង្កើតភាពអរិមិត្តបាទបង្កើតភាពដែលមិនចងសម្ព័ន្ធមិត្តជាមួយនឹងប្រទេសក្បែរខាងជុំវិញខ្លួនបងប្អូនមើលប្រទេសម៉ាឡេក៏អត់ត្រូវជាមួយម៉ាឡេបាទហើយភូមាក៏អត់ត្រូវជាមួយភូមាបាទកម្ពុជាយើងហ្នឹងក៏ដែលជាប្រទេសស្លូតត្រង់ហើយប្រកបដោយភាពទន់ភ្លន់ក៏អត់ត្រូវជាមួយកម្ពុជាឡាវក៏អត់ត្រូវជាមួយឡាវចង់សួរថាតើពួកគាត់គិតអីខ្ញុំនៅតែអត់យល់ចង់និយាយចឹងណាហើយសម័យបច្ចេកវិទ្យាជឿនលឿនមកដល់បច្ចុប្បន្នភាពនេះយើងមិនអាចធ្វើអីបានស្រេចចិត្តទេដូចជាប្រទេសថៃឬក៏សៀមហ្នឹងมันអាចធ្វើអីបិទបាំងពិភពលោកបិទបាំងព័ត៌មានវិទ្យាហ្នឹងបានទេសម័យកាលនេះហើយសតវត្សទី20 21ហើយគឺល្មមផ្លាស់ប្ដូរផ្នត់កំណត់អារឿងចង់បានលេបតបាក់ទឹកដីប្រទេសក្បែរខាងខ្លួនឬក៏ហៅថាមិត្តភូមិផងរបងជាមួយខ្លួនណាដោយសភាសិទ្ធខ្មែរយើងថាសៀមមិនចោលក្បួនខ្ញុំអត់ចង់និយាយរឿងអស់ហ្នឹងប៉ុន្តែគាត់ថាពេលខ្លះទៅដល់ពេលយើងស្ដាប់មើលព្រឹត្តិការណ៍ជុំវិញឬក៏ព័ត៌មានជុំវិញមើលទៅវាកាន់តែអាក្រក់មិនមែនថាខ្មែរយើងអាក្រក់ទេខ្មែរយើងមានចេតនាស្លូតត្រង់ស្មោះត្រង់ណាបាទប្រជាជនខ្មែរមេដឹកនាំខ្មែរមិនថាតាំងពីដើមមករហូតដល់ឥឡូវលោកស្មោះត្រង់ជាមួយនឹងប្រជាជនស្មោះត្រង់ជាមួយនឹងប្រទេសក្បែរខាងជិតខាងហ្នឹងណាបាទមិនដែលមានប្រវត្តិថាខ្មែរនឹងទៅចង់បានដីប្រទេសជិតខាងឬក៏ប្រទេសសៀមនឹងមិនចង្អាមទេបងប្អូនមើលប្រវត្តិសាស្ត្រទេបាទហើយសម័យនេះហើយខ្ញុំឆ្ងល់ថាតើបញ្ញវន្តនៅថៃសិតតអ្នកចេះដឹងហើយយើងទៅអត់ដែលបានរៀនប្រវត្តិសាស្ត្រទេអីឆ្ងល់ហើយណាពួកហ្នឹងមិនមែនថាវាអត់ដឹងទេដឹងបាទសិតតអ្នកបានរៀនប្រវត្តិសាស្ត្រទោះបីតែមិនរៀននៅក្នុងប្រទេសបញ្ញវន្តខ្លះដែលបានសិក្សាទៅក្រៅប្រទេសសិតតែដឹងមានចំណេះដឹងជ្រៅជ្រះសិតតែដឹងប៉ុន្តែចេតនានៅតែចង់បំពេញប្រទេសក្បែរខាងជិតខាងដែលជាភូមិផងរបងជាមួយបាទហើយយើងក៏លេចមើលមកដល់ពេលនេះប្រទេសថៃដូចជួបគ្រោះបដាសាអញ្ចឹងបាទបងប្អូនត្រូវចាំប្រទេសណាក៏ដោយឲ្យតែមើងងាយខ្មែរមើងងាយកម្ពុជាឬក៏មើងងាយពលរដ្ឋកម្ពុជាអ្នកនឹងជួបនៅមហន្តរាយហើយរឿងពិតណាអានេះពាក្យដូនតាយើងដែលបានប្រសល់ទុកនៅរហូតដល់ជំនាន់យើងបច្ចុប្បន្ននេះតាមពិតទៅរឿងអស់នេះខ្ញុំអត់ដែលលើកយកមកនិយាយប៉ុន្តែគាត់ថាមកដល់ពេលនេះបើយើងពលរដ្ឋម្នាក់យើងនៅសៀមគាត់កាត់ដែរគោលចំហរបស់ខ្ញុំមួយគឺចូលរួមជាមួយរាជរដ្ឋាភិបាលដើម្បីការពារប្រទេសជាតិតែប៉ុណ្ណឹងទេអត់មានអីលើសប៉ុណ្ណឹងទេបាទខ្ញុំគ្រាន់តែជាអ្នកផលិតវីដេអូមាតិកា content ឬសាមញ្ញធម្មតាប៉ុន្តែគាត់ថាទស្សនៈនិងមនសិការស្នេហាជាតិcủaយើងនៅតែមានដូចគ្នាប៉ុន្តែគាត់ថាឥឡូវនេះយើងនិយាយខ្លះនិយាយតាក់ទងទៅនឹងព្រឹត្តិការណ៍ដែលប្រទេសឈ្លានពានយើងនៅក្បែរខាងយើងដែលគាត់បង្កើតអរិភាពច្រើនលើកច្រើនសារឥឡូវនេះរហូតដល់ថ្នាក់គ្រាន់តែឮថាកម្ពុជាត្រៀមនឹងប្តឹងរៀបចំឯកសារប្តឹងទៅតុលាការអន្តរជាតិថៃញាក់ជើងញាក់សាច់រឿងពិតថៃញាក់សាច់មកសំបីតែឥឡូវខ្ញុំមើលព័ត៌មានយប់មិញរហូតដល់ម៉ោង7:02យប់ទៅមកបានគេតាមដានព័ត៌មាននៅថៃគេតាមដានព័ត៌មាននៅយើងដែរដល់ពេលយើងសរុបសេចក្តីមកឃើញថាទាំងបញ្ញវន្តទាំងអ្នកអីគេនឹងផ្អើលមកគ្រាន់តែបាទលឺចំហបាទរបស់មេដឹកនាំយើងធ្វើកិច្ចការងារទៅតាមផ្លូវច្បាប់គឺញាក់សាច់មកអានេះរឿងពិតបាទហើយខ្ញុំក៏គាំទ្រដែរបាទប្រមុខរដ្ឋាភិបាលដែលលោកបាទប្រើយន្តការឬក៏យន្តការផ្លូវច្បាប់ល្អយើងឈ្នះហើយឈ្នះទៅល្អប៉ុន្តែយើងក៏មិនអនុញ្ញាតឲ្យអ្នកឯងរកគួនឬក៏ទន្ទ្រានទឹកទន្ទ្រានដីតាមអ្វីដែលខ្លួនឯងនឹកឃើញចង់និយាយចឹងបាទខ្ញុំចូលរួមគាំទ្រយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលដើម្បីការពារប្រទេសជាតិការពារប្រជាជនហើយខ្ញុំគ្រាន់តែជាពលរដ្ឋធម្មតាទេប៉ុន្តែទឹកចិត្តរបស់ខ្ញុំគឺចូលរួមការពារជាមួយនឹងរាជរដ្ឋាភិបាលហើយដូចថាយើងនៅវ័យប៉ុណ្ណឹងកម្លាំងប៉ុណ្ណឹងបើសិនណាបើប្រទេសជាតិត្រូវការឬក៏ចាំបាច់ក៏យើងត្រូវតែចូលទៅបម្រើជាតិដូចគ្នាចូលទៅការពារជាតិដូចគ្នាហើយការពារជាតិមិនចាំបាច់ថាតើបងប្អូនពាក់ឯកសណ្ឋានជាទាហានឬក៏ជាអី
បានយើងការពារជាតិអត់ទេពលរដ្ឋនឹងឲ្យដែលមានកាតព្វកិច្ចការពារជាតិប្រទេសជាតិទាំងអស់គ្នាការពារប្រជាជនយើងការពារគ្នាទៅវិញទៅមកបាទបើមិនដូច្នេះទេប្រទេសដែលមានមហិច្ឆតាលោភលន់ឬក៏កេងប្រវ័ញ្ចលួចប្លន់ទឹកដីយើងអត់ឈប់អត់ឈរទេប្រវត្តិសាស្ត្រជ្រាំដៃឡាយើងមើលឃើញប្រទេសសៀមឬក៏ប្រទេសថៃហ្នឹងគឺអ្នកងាយខ្មែរណាបាទមើលងាយមើលស្រាលខ្មែរយើងសម្បំណាខ្ញុំប៉ុន្តែដល់ពេលលទ្ធផលបងប្អូនមើលព័ត៌មានរាល់ថ្ងៃលទ្ធផលដែលមើលងាយខ្មែរបាទគ្រោះអញ្ជួយដីគ្រោះធម្មជាតិឥឡូវថ្មីហ្នឹងប្រហែលថ្ងៃមុននេះថ្ងៃ2ថ្ងៃ3នេះអញ្ជួយដីថែមទៀតហើយសំបីតាមើលតាមព័ត៌មានខ្ញុំអស់សំណើចបញ្ជូនទាហានបញ្ជូនកងកម្លាំងមកគ្រោះថ្នាក់ស្លាប់អាហ្នឹងដូចជាប្រដាសាដូនតាខ្មែរអញ្ចឹងណារឿងប៉ិតបាទខ្ញុំនិយាយរឿងហ្នឹងឲ្យតែនិយាយរឿងហ្នឹងព្រឺក្បាលមកព្រោះទឹកដីទីប្រាសាទតំមន់តាកបីប្រាសាទតូចប្រាសាទធំទាំងប្រហែលម៉ានសំបីតាសៀមរាបហ្នឹងក៏សៀមវាមើលងាយដែរវាមាក់ងាយដែរវាចង់ទន្ទ្រានដែរមិនចាំបាច់ដល់ព្រះវិហារទេអញ្ចឹងប៉ុន្តែសួរថាលទ្ធផលនៅពេលដែលប្រទេសហ្នឹងមានចេតនាអាក្រក់អញ្ចឹងសួរថាអ្នកឯងបានសុខទេអត់បានសុខទេពេលដែលរកគួនប្រទេសជិតខាងនៅក្បែរខាងខ្លួនដែលជាភូមិផងរបងជាមួយហ្នឹងសួរថាអ្នករស់បានសុខទេអត់បានសុខទេដោយសារអីអ្នករស់អត់បានសុខដោយសារអីនៅពេលដែលអ្នកអត់ឲ្យអ្នកដែលក្បែរខាងខ្លួនឯងនឹងមិនសុខខ្លួនអ្នកក៏មិនសុខដែរបាទយើងមើលទៅស្ថានភាពក្នុងប្រទេសថៃវាច្បងច្បល់បាទខ្ញុំមើលព័ត៌មានយប់មិញសង្ឃថាដេកលក់ច្បងច្បល់ហើយដឹងស្អីទេរឿងប៉ិតណាបងប្អូនខ្ញុំមិនចង់ទៅនិយាយអីរឿងអស់ទាំងអស់ហ្នឹងទេប៉ុន្តែបងប្អូនក្តាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គមទាំងអស់គ្នានឹងប្រមូលព័ត៌មានមកយើងអាចយកស្វែងយល់បានណាយើងអាចយកមកស្វែងយល់បានហើយរឿងដែលកកើតឡើងនៅក្នុងប្រទេសថៃដូចជាប្រដាសាធម្មជាតិហើយប្រទេសថៃហ្នឹងកាន់ពុទ្ធសាសនាដូចយើងដែរហ្នឹងគោរពជឿបុណ្យជឿបាបប៉ុន្តែមហិច្ឆតានៃការលោភលន់របស់មេដឹកនាំនៅតែចង់ធ្វើបាបប្រទេសក្បែរខាងខ្លួនឬក៏ប្រទេសដែលភូមិផងរបងល្អជាមួយនឹងខ្លួនហេតុអីនៅគិតអញ្ចឹងណាបងប្អូនគិតដូចខ្ញុំទេហេតុអីបាននៅតែគិតអញ្ចឹងព្រោះគាត់ធ្លាប់ធ្វើអញ្ចឹងបានពីមុនមកហើយសម័យបច្ចេកវិទ្យាជឿនលឿននេះអ្នកមិនអាចធ្វើអីបានស្រាប់ចិត្តទេបាទសម័យនេះមិនមែនសម័យយកដាវយកកបិតយកអំពែងទៅច្បាំងគ្នាដូចមុនទេសម័យនេះសិតតែសភាវុធសិតអាវុធធុនតូចធុនធំណាកាលណាអ្នកទន្ទ្រានទៅគេក៏មិនទុកឲ្យអ្នកបានសុខដែរខ្ញុំចង់និយាយចេះសម័យនេះអញ្ចឹងបានថាខ្ញុំនិយាយនេះខ្ញុំមិនមែនថាខ្ញុំស្អប់ប្រជាជនថៃឬក៏រើសអើងពូជសាសន៍ទេខ្ញុំក៏ធ្លាប់ទៅធ្លាប់មកនៅប្រទេសថៃនោះដែរក៏ប៉ុន្តែអ្វីដែលខ្ញុំចង់លើកឡើងនៅពេលនេះគឺថាវាហួសចិត្តខ្ញុំចង់និយាយថាសម័យបច្ចេកវិទ្យាជឿនលឿននេះណាអ្នកឯងធ្វើអីក៏គេដឹងដែរចង់និយាយចឹងអ្នកធ្វើអីក៏គេដឹងដែរអ្នកចង់មានមហិច្ឆតាលោភលន់ធ្វើបាបកេងប្រវ័ញ្ចលួចប្លន់ទឹកដីទ្រព្យសម្បត្តិគេដឹងទាំងអស់ហើយគ្រាន់តែឮកម្ពុជានឹងមានចំណាត់ការប្តឹងប្រមូលឯកសារប្តឹងទៅតុលាការអន្តរជាតិធ្វើឲ្យថៃដេកមិនលក់បក់មិនលហើយនៅមិនសុខផ្អើលរឿងប៉ិតណាបាទហើយខ្ញុំគ្រាន់តែឮនេះខ្ញុំសប្បាយចិត្តខ្ញុំក៏ចូលរួមអបអរសាទរជាមួយនឹងរាជរដ្ឋាភិបាលសម្ដេចប្រមុខប្រធានទាំងអស់ដែរបាទដោយសារអីខ្ញុំក៏មនុស្សម្នាក់ដែលរស់នៅក្រោមដំបូលសន្តិភាពស្រឡាញ់សន្តិភាពដូចគ្នាដែរក៏ប៉ុន្តែបើសិនណាបើប្រទេសក្បែរខាងយើងគេបង្កើតអរិយភាពឬក៏គេទន្ទ្រានដោយក៏ឃ្លឿនដោយគ្មានការអៀនខ្មាស់ខ្ញុំក៏មិនទុកមុខទុកមាត់ឲ្យដែរខ្ញុំចង់និយាយចឹងហើយខ្ញុំធ្វើវីដេអូហ្នឹងដោយគ្រាន់តែខ្ញុំធ្វើវីដេអូលើកទឹកចិត្តម្សិលមិញមានក្រុមជ្រុលនិយមរបស់ថៃប្រហែលអ្នក2 3អ្នកហ្នឹងក៏វាឆាតមកភ័យយើងដែរវាជេរយើងដែរវាថាយើងចេះយើងចោះតែខ្ញុំលើកយកមកមានន័យថាអ្វីដែលយើងលើកទឹកចិត្តកងទ័ពបងប្អូនកងកម្លាំងយោធពលខេមរៈភូមិន្ទរបស់យើងគឺត្រូវហើយអ្វីដែលយើងធ្វើត្រូវគឺវាមានប្រតិកម្មពីប្រជាមិត្តហើយបាទមានន័យថាយើងធ្វើនឹងត្រូវហើយគ្រាន់តែក្នុងនាមយើងពលរដ្ឋយើងត្រូវតែចូលរួមលើកស្ទួយវិស័យការពារជាតិឬក៏យើងចូលរួមលើកទឹកចិត្តបងប្អូនដែលកងកម្លាំងជួរមុខខ្ញុំនៅតែមានសេចក្តីស្រឡាញ់និងកោតសរសើរពីវីរភាពរបស់ពួកគាត់ទាំងអស់ដែលនៅជួរមុខបងកងកម្លាំងនៅជួរមុខបាទទោះបីឲ្យយើងនៅខាងក្រោយនេះយើងបដេកបានសុខបានស្រួលនៅក្នុងម៉ាស៊ីនត្រជាក់នៅក្នុងផ្ទះមានទាំងហាលមានម៉ាស៊ីនត្រជាក់ជួបជុំប្រពន្ធកូនប៉ុន្តែកុំភ្លេចបងទាំងអស់នោះគាត់ដេកភ័យមុខខំប្រឈមមុខនឹងការលំបាកច្រើនមួយទៅខែនេះខែភ្លៀងផងអត់ស្រួលទេយើងនៅតែផ្ទះដេកតែផ្ទះផងក្តៅស្អុះយើងទ្រាំសងបានចុះទ្រាំអ្នកនៅព្រៃក៏ប៉ុន្តែសម្រាប់បងដែលកងកម្លាំងនៅព្រៃគឺបើដូចជាទាហានជើងចាស់អីគាត់ស៊ាំហើយខ្ញុំសុំនិយាយច្បិចរឿងតនេះបន្តិចតែពិតអត់ចង់ហ៊ាននិយាយរឿងតាក់ទងទៅនឹងឃើញបងប្អូនមួយចំនួនថតរូបភាពដែលបងកងកម្លាំងយើងដែលគាត់នៅត្រង់សេហើយគាត់ពាក់បើជើងផ្ទាត់ណាតាមពិតរឿងនេះខ្ញុំដឹងបងកងកម្លាំងនៅជួរមុខដែលហៅថាទាហានជើងចាស់បងប្អូនដឹងហើយយល់ហើយខ្ញុំនិយាយថាទាហានជើងចាស់
គឺមិនមែនរបបគាត់អត់មានទេគាត់មានទាំងអស់ប៉ុន្តែខ្ញុំកាលពីឆ្នាំ2013ឆ្នាំ2010 2009រហូតដល់2012 2013បាទខ្ញុំត្រឡប់មកវិញខ្ញុំទៅបង្រៀនភ្លេងគេនៅស្អែមបាទខ្ញុំតំបន់ស្អែមជាំខ្សានមុំ3អាមសេះអីនេះគឺខ្ញុំទៅហើយដល់សារខ្ញុំជួបបងទាំងអស់ហ្នឹងហើយខ្ញុំនៅនោះរៀងយូរឆ្នាំដែរយូរឆ្នាំយូរខែអញ្ចឹងខ្ញុំដឹងពីទម្លាប់រស់នៅរបស់ពួកគាត់នៅនោះបងកងកម្លាំងដែលជួមុខដែលគាត់ថាពេលដែលគាត់សូវចេះពាក់ទេបើជើងឃ្លុបបើជើងអីហ្នឹងដែលពាក់ទៅស្អុះស្អាប់គាត់ពាក់ជើងផ្ទាត់ទេដោយសារទម្លាប់របស់គាត់អញ្ចឹងហើយបើនិយាយពីជើងគាត់ហ្នឹងស្បែកជើងគាត់ហ្នឹងក្រាស់ជាងពីបាទក្រាស់ជាងពីស្បែកជើងយើងធម្មតាចង់និយាយថាពេលគាត់ដើរព្រៃគាត់អត់ពាក់បើជើងបានទេហ្នឹងរឿងប៉ិតអាមិនគេហៅថាទាហានព្រៃបាទព្រោះគាត់នៅវាភាពស៊ាំជាមួយនឹងធម្មជាតិបែបអញ្ចឹងហើយខ្ញុំសួរដែរថាកាលនោះខ្ញុំនៅក្នុងខ្ញុំទៅចែកលេងជាមួយបងថាបងអញអត់ពាក់ស្បែកជើងអីគាត់ថាអត់ចេះពាក់ទេគ្រូអើយខ្ញុំអត់ទេខ្ញុំចូលចិត្តពាក់មួយជើងផ្ទាត់ទេចង់និយាយចឹងបាទព្រោះគាត់ធ្លាប់អញ្ចឹងហើយគាត់ថាអានេះខ្ញុំនិយាយអ្វីដែលគាត់លើកឡើងគាត់ថាវាមានសភាពការឬក៏អីគាត់ពាក់ចុះគាត់អត់ពាក់ផងគាត់និយាយចឹងគាត់ថាជើងយើងទៅទេដើរព្រៃវាមិនមែនដូចដើរដូចយើងនៅដីធម្មតាទេដើរព្រៃហើយបងប្អូនត្រូវដឹងថាទម្លាប់រស់នៅបែបធម្មជាតិកាលណាតែយើងរស់នៅក្នុងកន្លែងណាយើងស្គាល់មើលធម្មជាតិនៅកន្លែងហ្នឹងហើយគាត់ថាជន់អីក៏ដឹងដែរជើងទៅទេជន់អីក៏ដឹងជន់ដុំថ្មក៏ដឹងជន់ឈើក៏ដឹងជន់ក្របមីនក្របអីជន់ស្អីដឹងជន់ទាំងអស់បាទខ្ញុំគាត់និយាយខ្លីប៉ុណ្ណឹងអញ្ចឹងបានថាត្រឡប់មកវិញគឺសរុបសេចក្តីទៅតែខ្ញុំចង់បង្ហាញទៅបងប្អូនអរគ្នាថាលោដល់ទល់ម៉ោងនេះសៀមឬក៏ថៃហ្នឹងវាមានការព្រួយបារម្ភវាដឹងថានៅពេលដែលតតាំងក្តីជាមួយកម្ពុជាអត់ឈ្នះកម្ពុជាទេព្រោះយើងមានឯកសារអំណាចផ្លូវច្បាប់ទាំងច្បាប់ជាតិទាំងអន្តរជាតិយើងអត់ឈ្នះខ្មែរទេព្រោះបានថាអត់ឈ្នះហ្នឹងទឹកដីទាំងអស់នោះគឺជាទឹកដីដែលអន្តរជាតិទទួលស្គាល់វាជារបស់ខ្មែរចង់និយាយចេះវាជារបស់ខ្មែរហើយអ្នកឯងតែបដិសេធតែមិនបើអ្នកឯងមកយករបស់គេមកលួចរបស់គេហ្នឹងអ្នកឯងបដិសេធយ៉ាងម៉េចអាហ្នឹងមិនខុសពីចោលតែចោលណាវាអត់ខុសទេដោយសារអីទឹកដីទាំងអស់នោះវាជារបស់កម្ពុជាហើយទទួលស្គាល់ដោយអន្តរជាតិអញ្ចឹងមានរឿងអីទៅត្រូវតែឈ្នះខ្មែរកើតអត់ឈ្នះទេចង់និយាយអញ្ចឹងបាទហើយក៏ប្រាប់ថាអ្នកឯងល្មមបលុតហើយមិនហិចតាឈ្លានពានរបស់អ្នកហ្នឹងវាអាក្រក់មើលណាសម័យបច្ចេកវិទ្យាជឿនលឿនមនុស្សគេធ្វើការ research បានគ្រប់ពេលគ្រប់វេលាតាក់ទងនឹងស្អីផ្សេងៗវាហើយឥឡូវបច្ចេកវិទ្យាឥឡូវដើរដោយ AI ទៀតហើយទៅលាក់អាម៉េចមិនមែនសម័យបាញ់ធ្នូបាញ់កភ្លើបាញ់កាប់ដៃកាប់ពេងណាដែលអត់ទាន់មានបច្ចេកវិទ្យាចង់និយាយអញ្ចឹងណាហើយសម័យនេះទៅច្បាំងគ្នាក៏មិនច្បាំងដៃដែរសិទ្ធិសភាវុធមិនមែនមនុស្សទៅកាន់ដៅកាន់ពេងទៅកាប់ផ្ទាល់ទៅអីណាផ្ទាល់ណាអត់ទេសិទ្ធិបច្ចេកវិទ្យាសភាវុធអញ្ចឹងក៏មើលងាយមើលស្រាប់ប្រទេសតូចតាចក្បែរខាងអានឹងដូចសភាសិទ្ធិខ្មែរយើងចំណាំនិយាយថាអីកុំឃើញឈើពុកដាក់គុកអង្គុយព្រោះពេលខ្លះការប្រមាថរបស់អ្នកឯងហ្នឹងគឺវានាំឲ្យគ្រោះថ្នាក់ព្រោះប្រទេសគេក្បែរខាងនៅជុំវិញហ្នឹងគេអត់ដែររកគួនយើងទេចង់និយាយចឹងតែអ្នកតែឃើញតែរកគួនយើងក្តោបមើលព័ត៌មានទៅឃើញតែរកគួនគេជុំវិញតែខ្លួនហ្នឹងមានប៉ុណ្ណឹងទេបងប្អូនសូមអធិស្ឋានបើសិនជាលើកឡើងមតិនេះអាចខុសឬក៏ត្រូវសូមអភ័យទោសបាទហើយសូមចូលរួមលើកទឹកចិត្តបងប្អូនកងកម្លាំងប្រដាប់អាវុធនៅជួរមុខបាទហើយដោយការរាប់អានដល់ការឆ្លាញ់នឹករលឹកពីចម្ងាយបាទសូមអរគុណ